ទាត់មកខាង5នាក់ឆ្នាក់ទី6ងោ1ប្រកួតជាមួយឆ្នាក់ទី6ខ1ទីលានតូចអាយុតិចកំពស់ទៀតមើលការលេងរបស់កូនក្មេងថាការប្រកួតពញាក់ការបដើបាល់សិតយ៉ាងម៉េចអត់ទៅទេអារ៉ៃចូលវិញដូអាណាដូអាណាអាណាចេញ